Ok, sau đây mà phải tạoគ្នាបាទអញ្ចឹងថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីណាបាទដោយសារតែយើងមួយរយៈយើងបែកគ្នាយូរដែរហើយបាទគេដោយសារតែខ្ញុំអត់សូវទំនេរអូខេឥឡូវថ្ងៃនេះខ្ញុំចែករំលែកនៅAnglicanចំនួន2បាទចែករំលែកដល់អ្នកនរគ្នាបាទអូខេអញ្ចឹងឥឡូវមុននឹងយើងសិក្សាទាំងអស់គ្នាឥឡូវខ្ញុំសូមឲ្យអ្នកនរគ្នាជួយចុចពាក្យ Subscribe ហើយជួយ Share ទៅមិត្តភ័ក្តិយើងម្នាក់មួយទៅបាទដើម្បីចែករំលែកចំណេះដឹងទាំងអស់គ្នាអូខេតោះឥឡូវយើងកុំឲ្យខាតពេលវេលាយូរឥឡូវយើងទៅតាមដានទាំងអស់គ្នាអូខេតោះឥឡូវយើងមើលមានAnglicanអូខេគេឲ្យយើងនេះគឺ find Anglican អញ្ចឹង A គេថា Anglican x បូក3លើ x បូក1 dx បាទ B គឺ Anglican x បូក5លើ x ដក3អញ្ចឹងAnglicanប្រភេទនេះវាឲ្យមានអីពិបាកទេយើងគ្រាន់តែដឹងអំពីកលឹះវាបន្តិចបាទយើងគ្រាន់តែដឹងស្គាល់អំពីកលឹះវាបន្តិចយើងអាចដោះស្រាយបានណាអូខេតោះឥឡូវយើងមើលទាំងអស់គ្នាអញ្ចឹងយើងប្រើរូបមន្តមួយបាទយើងប្រើតែរូបមន្តមួយដែលយើងត្រូវប្រើដើម្បីដោះស្រាយAnglicanមួយណាបាទគឺយើងប្រើរូបមន្តAnglicanនេះគឺអុយព្រីម x បាទអុយព្រីម x លើអីគេអុយ x dx អញ្ចឹងអុយព្រីម x លើអុយ x គឺវាស្មើគេបាទគឺស្មើលិនតម្លៃដែលខាតនៃអុយ x បូក c បាទអូខេតោះឥឡូវយើងមកមើលថាតើដើម្បីបំលែងឲ្យចូលអុយព្រីម x លើអុយ x តែយើងត្រូវធ្វើយ៉ាងម៉េចអូខេតោះឥឡូវយើងដាក់solution មកបាទ solution ចម្លើយបាទចម្លើយអញ្ចឹងទី A ឥឡូវយើងមើលទី A បាទ A គឺថា Anglican x បូក3លើ x បូក1 dx បាទអញ្ចឹងយើងមើលAnglicanហ្នឹងខ្ញុំអាចឆ្នៃវាបានបាទតោះអូខេឥឡូវយើងឆ្នៃយ៉ាងម៉េចយើងអាចឆ្នៃវាបានថា x បូក1ដែលខ្សែគេឆ្នៃ x បូក1ដោយសារតែយើងមកភាគបាយវាមើលភាគបាយវាគឺមាន x បូក1អញ្ចឹងយើងដាក់ x បូក1ដើម្បីបាន3វិញគឺត្រូវយ៉ាងម៉េចបាទគឺបូក2មកវិញមកបាទអញ្ចឹងលើគេ x បូក1ដែរ dx បាទអញ្ចឹងយើងអាចផ្ដាច់បានណាយើងអាចផ្ដាច់ភាគបាយវាមកតួមកយើងអាចផ្ដាច់បានអញ្ចឹងបានAnglicanអញ្ចឹងនេះយើងផ្ដាច់មកវាបានអីគេឥឡូវខ្ញុំទៅអត់កាត់ទេខ្ញុំទៅសេពបញ្ញត្តិដល់គ្នា x បូក1ហើយបូកអីគេ2លើ x បូក1បាទនេះបាទ d បាទអូខេ dx អូខេអញ្ចឹងបន្ទាប់ពីបានប៉ុណ្ណឹងយើងនេះយើងអាចសម្រួលមកនេះវាសល់គេវាសល់1បូកឲ្យឥឡូវយើងមើលនេះយើងប្រើរូបមន្តនេះឥឡូវនេះយើងប្រើរូបមន្តអុយព្រីម x លើអុយ x dx ឥឡូវខ្ញុំចាត់ទុកថា x បូក1ជាអុយអញ្ចឹងរូបមន្តវាមានព្រីមមិនចាបាទអញ្ចឹងខ្ញុំដាក់2ដដែលអញ្ចឹង x បូក1ព្រីមបាទលើអីគេលើ x បូក1អញ្ចឹងមានថាយើងបានអុយព្រីមលើអុយ x អញ្ចឹង d អីគេបាទ dx ឥឡូវយើងថាយើងយកមកព្រីមមានន័យថាយើង derivative ឥឡូវយើងសាក derivative ទៅវិញមកវាដូចដើមអត់ derivative នេះ1ស្មើ0 derivative x បាន1អញ្ចឹង1គុណ2បាន2ដល់លើដែរអូខេអញ្ចឹងយើងបានយើង derivative មកបាន1បាទ Anglican សុំទោសយើងAnglicanមកAnglican នៃចំនួនពិតគឺបាន x បាទបាន x បូកឲ្យ2អញ្ចឹងយើងដឹងថាអុយព្រីមលើអុយស្មើគេបាទគឺលិនតម្លៃលេខនៃអុយ x បូក1បូក c មកបាទដែល c ជារបស់បាទរបស់ m បាទនេះគឺជាបាទចម្លើយរបស់យើងអញ្ចឹងយើងគ្រាន់តែលំហាត់នេះយើងគ្រាន់តែចេះឆ្នៃបាទយើងគ្រាន់តែចេះឆ្នៃប៉ុណ្ណឹងហើយយើងនឹងជួបគ្នានៅលំហាត់ក្រោយៗទៀតយើងនឹងច្បាស់ជាមានគំនិតផ្សេងទៀតដែរបាទអូខេតោះឥឡូវយើងមកមើលទី B បាទនេះទី B អូខេខ្ញុំសូមសរសេរទៅនេះបាទអញ្ចឹងទី B គឺថាAnglicanខ្ញុំសូមសេវទីឡើងវិញអញ្ចឹងហើយ Anglican នៃ x បូក5លើ x ដល់3អញ្ចឹងនៅទីនេះយើងត្រូវឆ្នៃទៀតណាបាទអញ្ចឹងយើងឆ្នៃមកឲ្យបានធ្វើម៉េចឲ្យបាន x ដល់3អញ្ចឹងយើងធ្វើម៉េចអញ្ចឹងខ្ញុំ Anglican បានស្មើ Anglican x ដល់3លើអីគេសុំតោះឥឡូវ x ដល់3 x ដល់3ដើម្បីបាន5វិញធ្វើម៉េចគឺយើងត្រូវបូកវិញមិនចឹងទៅបូកប្រមាណនេះបាទយើងសាកកិនមើលបាទយើងមានតែបូក8បាទដល់3បូក8វាស្មើបូក5ណាបូក5អញ្ចឹងសល់ x ដ
13 dx ឥឡូវយើងផ្ដាច់មួយមកអូខេយើងខ្ញុំសម្រាយឲ្យលំហាត់មួយអានេះយើងផ្ដាច់មកចឹងវាផ្ដាច់វាបានអីគេគឺ integral នៃ1បូកគេបាទគឺ8លើ x ដក13 dx អញ្ចឹងយើងintegral មកអាចបាន1ដដែលបូកឲ្យ8 x ដក3ព្រីមបាទលើអីគេបាទនេះគឺលើបាទលើ x ដក3 d បាទ dx មកបាទ dx អញ្ចឹងយើងបានយ៉ាងម៉េចគឺបាន x បូកឲ្យ8បាទគឺលននៃ x ដក3បូក c បាទអញ្ចឹងនេះគឺជាចម្លើយរបស់យើងបាទនេះចម្លើយរបស់យើងប៉ុណ្ណឹងបាទណាបាទ c ជារបស់ m មកបាទនេះគឺជាចម្លើយរបស់យើងអញ្ចឹងបាទសូមអរគុណសម្រាប់ការតាមដានអ្នកទាំងអស់គ្នាហើយកុំភ្លេចយើងជួយ subscribe អ្នកមួយផងហើយយើងនឹងជួបគ្នានៅលំហាត់ក្រោយៗទៀតបាទសូមអរគុណ